ពូនខ្លាំងម្ល៉េះតើមានដូចម៉េចទៅវិញនេះទើបពូនទៅមុខអីចឹងប្រហែលជាប្រឆាំងនឹងម្នាក់នោះបងដឹងអឺមុខក្រហមដល់ម្លឹងប្រលឹងហើយមែនទេជាកូនប្រុងសំស្រីជឿជាក់លើបងចុងបងមានធានាថាស្មងមិនក្បត់នេះមេបងមានយកជីវិតដាំអ្នកនឹងជាមិនភ័ក្របងទេអូនណាអូនណាព្រមគេចូលចិត្តបងមើលអូនធ្វើមុខអីចឹងបាំងឈួតអស់ហើយពេលហ្នឹងញញឹមទៅស្អាតបងស្រឡាញ់ស្រឡាញ់អូនមិនតែមានអ្នកណាបងព្រោះមនុស្សក្នុងចិត្តបងមានតែអូនតែអូនបងស្រឡាញ់ស្រឡាញ់អូនយើងវិញនៅថ្ងៃមុខថ្ងៃក្រោយស្រីមិនរបូតស្រឡាញ់ស្រឡាញ់របូតអូនបងស្រឡាញ់តែអូនក្នុងនាមបងជាកូនប្រុងសំស្រីជឿជាងលើបងចុងបងមានធានាថាស្មងមិនក្បត់មីមេបងហ៊ានយកជីវិតដាំងអ្នកនឹងជាមិត្តភក្តិបងទេអូនណាអូនណាព្រមគេចូលចិត្តបងមើលអូនធ្វើមុខអីចឹងបាំងឈួតអស់ហើយពេលហ្នឹងយកញឹមទើបស្អាតព្រលឹងឈប់ខឹងទៅណាលួល្អបងស្រឡាញ់ស្រឡាញ់អូនមិនដែលមានអ្នកណាបងព្រោះនោះក្នុងចិត្តបងប្រុងសំស្រីជឿជាងលើបងចុងបងមានធានាថាស្មងមិនក្បត់មីមេបងរៀនយកជីវិតដាំអ្នកនឹងជាមិត្តភក្តិបងទេអូនណាអូនណាព្រមគេចូលចិត្តបងមើលអូនធ្វើមុខអីចឹងបាំងឈួតអស់ហើយពេលហ្នឹងញញឹមទៅស្អាតប្រលឹងឈប់ខឹងទៅណានួនល្អបងស្រឡាញ់ស្រឡាញ់អូនមិនដែលមានអ្នកណាបងព្រោះមនុស្សក្នុងចិត្តបងមានតែអូនតែអូនមើលអូនធ្វើមុខអីចឹងបាំងឈួតអស់ហើយពេលហ្នឹងញញឹមទៅស្អាតប្រលឹងឈប់ខឹងទៅណានួនល្អបងស្រឡាញ់ស្រឡាញ់អូនមិនដែល
ៀនយកជីវិតដឹងអ្នកនឹងជាមិត្តភក្តិបងទេអូនណាអូនណាព្រមគេចូលចិត្តបងមើលអូនធ្វើមុខឯងឈឹងបាក់